ចាអរគុណបងខំឃើញចាអរគុណអស្ដេចបងម៉ែអូនអើយដល់ណាក្រោយជុំអូននៅជុំខ្ញុំសិនបាទអស់មកបងប្អូនស្ដេចថាត់ម៉ែអីថាអីដល់ណាក្រោយអើអូនអើយថ្ងៃគិតត្រង់ហើយម៉ែមិនរៀនដាស់ឡើយអើយអាអូនក្រមកអូនក្រស្ដេចបោះម៉ែកំៃសូនេលីតរបស់ខ្លួនឯងកូនតោរលចំបះព្រឹកដល់សាប់ថ្ងៃកូនតោរលចំបះព្រឹកសាប់ថ្ងៃមិនដេញណាតោតណាតណៃបែអូនេះមិនលក់ណាខ្លាឯកូនមានគ្រោះមកក្ដីតន្តណកូនមកលាប់ចាំម៉ែមកប្រម៉ែដល់គិតត្រានមកមិនដាក់ម៉ែប្រប្រម៉ែគិតត្រានកូនគិតដាក់មើលសັດកូនអើយខំទៅការមានសន្តានតអត្រាមេត្រូលអើយកោអើយចាយតឡប់ប្រទេសចិត្តភ្លើកូនទេដល់ក្រថ្ងៃត្រាប់តែចិត្តភ្លើកូនទេក្រថ្ងៃឲ្យយប់លឹងចាំតមកទៅសាយអាដដៃតពកក្រមុំអពកក្រមុំសដាញ់កត់แม่សដាញ់កត់แม่សដាញ់កត់แม่កូនអើយដល់ណាអក្រក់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 សដាញ់កត់แม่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 កូនអើយដល់ណាអក្រក់កូនអើយដល់ណាអក្រក់កូនអើយដល់ណាអក្រក់កូនអើយអៀលស្រក់អៀលស្រែណកេខ្លះកូនអើយណអៀលស្រក់អៀលស្រែគេខ្លះណម៉ែនេះមិនហ៊ានដាស់ស្រណោះណអាណិតបើថាកូនមានចិត្តស្រណោះម៉ែអើយក្រមកនេះថ្ងៃវាមិនជាអូនអើយចៅយើងក្រនេះថ្ងៃវាមិនជាអូនអើយយើងក្រអូនតវលីមករបាច់ចៅយ៉ាងណាបើសន្តានទៅប្លាកូនម៉ែកំបំប្រែហត្ថកាធ្វើងារបខំតែយ៉ាងចេះធ្វើការធ្វើងារបខំតែយ៉ាងចេះក៏តែតែតារេះរេះចាប់ទូអូនហាអូនស្ដាច់កត់ម៉ែស្ដាច់ចខំម៉ែកូនអើយដល់ណាអក្រក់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 ថ្ងៃជិតត្រង់ហើយថ្ងៃជិតអត់ត្រង់ហើយថ្ងៃអត់ត្រង់ហើយមេមិនហ៊ានដាស់ឡើយអើយអាអូនក្រក់មកមេមិនហ៊ានដាស់ឡើយអាអូនក្រក់មកយេអត់ប្លេះអត់ប្លេះថាអូនស្ដាច់កត់แม่ស្ដាច់កត់ខន់แม่ស្ដាច់កត់แม่កូនអើយដល់ណាអក្រក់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 ថ្ងៃជិតត្រង់ហើយថ្ងៃជិតអត់ត្រង់ហើយមិនហ៊ានដាស់ឡើយអើយអាអូនក្រក់មកមិនហ៊ានដាស់ឡើយអាអូនក្រក់មក
អត់ម្លេះអត់ម្លេះ